ឥឡូវនេះគឺយើងធ្វើការបើក ulti បាញ់តែម្ដងទៅបាទបើក spell មួយទៀតញាច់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 ងាប់អាឌឺឃើញឯគ្នាយើងអ្នកខ្លាំងគេមិនបាច់ចាំដល់ late game ទេគេវាយគ្នាតាំងពីដើម game ទៅហ្មង Granger ឆ្លើយអត់មានមើលប្តីម្ដាមដើរមកអីដាក់វាទៅបេបេចូលមកស្អីគេដែរមុនងាប់ឆ្លៀតផ្លោមកកប់ត្រូវឯងទៀត តែគេសៃទេ លេងមីយ៉ាយើងត្រូវតែចេះលួចផ្ទះអាយ៉ាហ្វេនីអើអញជាប់បដ ாய் ងាប់បាត់ហើយអឺចូលមកតប៉ែដល់កហើយបីអាយ៉ាឌីខលហ៎ហ្វេនីចាំមើលអាម៉ាប់គំនុំសងសឹកមុននឹងផ្ទះគូតយើងហ៎ស្លាប់អាគ្នាយើងត្រូវចងចាំមិនថាយើងលេង hero អីទេយើងកុំភ្លេចវចនានុក្រម CP របស់យើង ដល់ម៉ោងមីយ៉ាចេញវាយហើយបាទត្រៀមខ្លួនទៅពណ៌ដែងបើក ulti ញាច់ញាច់ញាច់នៅសល់យាយប៉ែហ្វេនីមួយទៀតមុននឹង recall ដាក់យើងហ៎ស្លាប់អាឌឺមីយ៉ាចាប់ផ្ដើមមានលុយហើយណាត្រៀមខ្លួនទៅវើយវាយយាយប៉ែហ្វេនីមួយសិនបើខ្លាំងចេញមកក្រៅមកនេះកាប់គ្នាមួយស្មើចេញមកហោះមកអឺងាប់មិនដែរឈឺចាប់ហ៎មិនក៏មិន recall ទៀតទៅផៃ Happy birthday ឌីរត surprise ងាប់អារន្ធត់ចិត្តណាស់លោកអើយបុរសម្នាក់ឈោ clear lane សុកសុកងាប់បាត់ Hello មនុស្សសត្វទាំងឡាយខ្ញុំមកប្រោះព្រំទឹកភ្លៀងបាញ់យោបាញ់យោតែម្ដងទៅរត់ប្រសាចពេញនឹងងាប់ប្រាប់ហើយថាកុំអោយបខំម្ដាមឲ្យដើរផ្លូវចាស់តែដើរផ្លូវចាស់វាកាចចឹងណា មីយ៉ា late game ហើយបើក ulti ទៅទៅចូលវាយក្នុងប៉មតែម្ដងទៅបាទបាញ់យោបាញ់យោទៅជួយឲ្យមាន minion ផងងាប់បាត់ជួយមកវាមិនដែរណាមុននឹងឃើញ minion ឡើងប្រសាចដល់ពេលឯងចូលទៅបាត់តាណាអស់លេង